រិកិរិយាអ្នកមាសាការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញ្ញាធម៌ទាំងពួងដោយប្រប្រេយចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយជាងតមេរៀនអំពីចិត្តសឹករបស់យើងមេរៀនយើងនឹងរៀនមកដល់អេកកតាចិត្តសឹកនឹងសាមញ្ញបានចេតនាចិត្តសឹកចេតនាចិត្តសឹកណាបើពោលទៅដោយកិច្ចនឹងមានប្រមាណយ៉ាងញាតិញោមកិច្ចរបស់ចេតនាចេតនាគេធ្វើកិច្ចអីច្រឡំចេតនាមានពីរកិច្ចអីខ្ញុំហ្នឹងហើយធ្វើអីខ្លះតួនាទីគេតាក់តែងឲ្យកិច្ចការតាក់តែងសង្កហាត់សង្ខត្តហើយនឹងហើយតាក់តែងពិបាកកម្មទៀតហ្នឹងហើយវិជ្ជនិធនកិច្ចសង្ឃវិធានកិច្ចហ្នឹងពវីិជ្ជនិធនិធានកិច្ចហ្នឹងហើយមានកិច្ចពីរហើយគ្រប់ចិត្តទាំងអស់89ដួងហ្នឹងមានចេតនាគ្រប់ចិត្តទាំងអស់ឬទេមានគ្រមប់ានគ្រប់ចិត្តទាំងអស់គ្រប់ចិត្តទាំងអស់ដែលកើតឡើងអាចគ្មានចេតនាបានទេអត់ចាស់ចិត្តកើតឡើងដោយមានចេតនាគ្រប់ទាំងអស់លោកម្ចាស់ហ្នឹងហើយចាចុះគេនិយាយថាខ្ញុំគ្មានចេតនាអាហ្នឹងនិយាយថាម៉េចអត់ចេតនាចេតសឹកមែនអញ្ចឹងចេតនាមានពីរកូនដៅខុសគ្នាអញ្ចឹងលោកម្ចាស់កណាយល់បានអញ្ចឹងលោកម្ចាស់ចេតនាត្រឹមតែចិត្តផ្សេងទៀតណាលោកម្ចាស់នឹងត្រឹមតែជាពាក្យតែចិត្តនឹងកើតឡើងគឺវាមានចេតនានៅក្នុងការនិយាយនឹងទៀតហ្នឹងហើយតាមពិតដែលយើងនិយាយហ្នឹងជាទូទៅដែលនិយាយថាអចេតនាហ្នឹងវាចូលនៅក្នុងពួកសង្ឃវិធានកិច្ចហ្នឹងឯងសង្ឃវិធានកិច្ចហ្នឹងតដែងសង្កតធម៌វាកើតឡើងដល់យើងមិនបានមានចេតនាក្នុងការធ្វើរឿងនឹងឲ្យកើតប៉ុន្តែតាមពិតចេតនាវាមាននៅក្នុងហ្នឹងហើយវាដើរតួជាសង្ឃវិធានកិច្ចហើយដល់ចេតនាមួយក្នុងការផ្គងឡើងក្នុងការសាងកម្មលោហតាជាពួកពីជនិធានកិច្ចហ្នឹងអាហ្នឹងបាបបុណ្យចេញមកនៅក្នុងហ្នឹងហើយតួចេតនាក្នុងការតាំងចិត្តធ្វើរឿងអាក្រក់ក្តីរឿងល្អក្តីវាជាពីជនិធានកិច្ចហ្នឹងអញ្ចឹងបើសិនជាវាសាងវិធានកិច្ចអាហ្នឹងពេលខ្លះក៏វាអាចដើរតួជាកម្មដែរប៉ុន្តែបើសិនជាកម្មនោះវាមានកម្លាំងមិនដូចពួកពីជនិធានកិច្ចដែលតាក់តែងយ៉ាងវិបាកឲ្យកើតអញ្ចឹងសំដៅយកតួតែសំដៅយកទៅកម្មសុទ្ធកើតក្នុងចិត្តដែលដើរតួជាកម្មសុទ្ធចិត្តដែលដើរតួជាកម្មសុទ្ធមានប្រមាណដួងមាន29លោកចាស់ណាហើយបើអញ្ចឹងបើយើងរាប់ឲ្យអស់គឺ33ណាកណាមានអកុសល12មានមហាកុសលមហាកុសល8មហាកតៈ9និង9មគ្គនិងមគ្គ4អញ្ចឹងសរុបទៅឃើញ33អាហ្នឹងចង់និយាយពូជដែលជាតួកម្មយ៉ាងវិបាកឲ្យកើត
ទូកម្មយ៉ាងវិបាកឲ្យកើតមាន33ដងទៀតអកុសល12អកុសល8មហកតកុសល9និងលោកុត្តរៈដែលជាមគ្គ4ពួកមគ្គ4ហ្នឹងក៏យ៉ាងផលឲ្យកើតដែរគឺមគ្គជាកុសលផលជាវិបាកហ្នឹងហើយអញ្ចឹងដើរទូជាកម្មដែរខ្ញុំចាស់សូមឱកាសទៀតអា25ហ្នឹងយើងនិយាយតែកម្មចរូបទេទៀតហ្នឹងហើយ25យើងនិយាយតែកម្មចរូបគណាទីនិយាយពីកម្មយ៉ាងរូបឲ្យកើតអាហ្នឹងបានយើងឆ្លើយ25តែទៅសួរកម្មយ៉ាងវិបាកឲ្យកើត33ហើយនៅមានសំណួរមួយទៀតកម្មយ៉ាងវិបាកក្នុងវត្តដាក់ឲ្យកើតមាន29ដោយសារមគ្គ4នេះយ៉ាងវិបាកឲ្យកើតដែរប៉ុន្តែมันវិបាកនោះมันមិនវិបាកឲ្យកើតទៀតក្នុងសង្សារវដ្តទេណាកើតភ្លាមលំដាប់គ្នាសោតាបតិមគ្គកើតសោតាបតិផលកើតក្នុងលំដាប់គ្នាអត់បានយឺតយូរទេហ្នឹងហើយប៉ុន្តែក៏ឈ្មោះថាកម្មដែរប៉ុន្តែជាកម្មចេញចាកសង្សារវដ្តអា29ខាងលើជាកម្មនាំឲ្យមានវដ្តដាក់ហ្នឹងហើយរំលឹកបន្ថែមពីម្សិលមិញទេឥឡូវនេះយើងបន្តបើតាឥឡូវយើងទៅមេរៀនតអេកកតាម្សិលមិញគឺជាការញ៉ាំងចិត្តធ្វើចិត្តឲ្យស្ងប់តាំងមកនៅក្នុងអារម្មណ៍តែមួយជាងនៅក្នុងការធ្វើចិត្តតាំងមកនៅក្នុងអារម្មណ៍តែមួយហ្នឹងយើងឃើញប្រើអង្គធររបស់សមាធិសមាធិអង្គធរបណ្ដាលអេកកតាហ្នឹងហើយហើយដល់យើងមើលអេកកតានេះវាកើតគ្រប់ចិត្តទាំងអស់ដែរកើតទាំងអកុសលចិត្ត12ក៏កើតនៅក្នុងអហេតុកៈក៏កើតចក្ខុវិញ្ញាណជាដើមក៏កើតហ្នឹងហើយដល់អញ្ចឹងយើងលើកឡើងថាបើវាកើតគ្រប់ចិត្តទាំងអស់អញ្ចឹងវាដើរតួជាអង្គរបស់សមាធិមិនទៅហ្នឹងហើយអញ្ចឹងកើតជាមួយនឹងចិត្តរវើរវាយទៀតណាឯកកតាវាកើតគ្រប់ចិត្តទាំងអស់អញ្ចឹងសម្បីតែនៅក្នុងចិត្តរវើរវាយណានៅក្នុងឧទ្ទចៈចិត្តក៏ឯកកតាមានហ្នឹងហើយដល់ឯកកតាថាធ្វើចិត្តឲ្យតាំងមាំមូលនៅក្នុងអារម្មណ៍តែមួយហើយបែរជាចៈហ្នឹងក៏មានដែរនេះចឹងបានជានៅក្នុងដីកាហ្នឹងលោកដាក់ជាសំណួរហើយលោកឆ្លើយក្នុងនឹងស្រាប់ហើយទេលោកដាក់ថាអេកកតាចេតសិកជាសមាធិមិនមែនរវើរវាយបែបណាបើហ្នឹងហើយបើកើតគ្រប់អកុសលចិត្ត12ត្រង់នេះចង់និយាយថាបើនឹងក្នុងទីហ្នឹងបើហ្នឹងចង់បញ្ជាក់ទៅលើអេកកតាហ្នឹងឯងបើអេកកតាហ្នឹងវាកើតគ្រប់អកុសលចិត្តទាំង12បើវាកើតគ្រប់អកុសលចិត្តទាំង12អញ្ចឹងហើយវាដើរតួជាសមាធិយ៉ាងម៉េចព្រោះសមាធិអង្គធម៌បណ្ដាលឯកកតាហ្នឹងហើយហើយសមាធិយើងធ្វើដើម្បីលះអកុសលដើម្បីគ្រប់អសកអកុសលជាភាវនាជាបុណ្យដ៏ច្រើនហ្នឹងហើយឥឡូវហ្នឹងមកឯកកតាជាអង្គធម៌របស់សមាធិមកកើតគ្រប់អកុសលចិត្តហ្នឹងអញ្ចឹងមានន័យថាអកុសលចិត្តក៏មានសមាធិដែរអញ្ចឹងបានលោកឆ្លើយនៅក្នុងហ្នឹងថាចិត្តស្ងប់ដោយអំណាចសមាធិមិនខុសទេព្រោះថាបុគ្គលប្រាថ្នាសេចក្តីស្ងប់ដោយការចម្រើនសមាធិក្នុងទីនេះលោកពោលអេកកតាដែលគួរចម្រើនគឺអេកកតាក្នុងកុសល
ចិត្តជាសំខាន់ដែលមានកម្លាំងជាលំដាប់នៃសមាធិអញ្ចឹងលោកបញ្ជាក់ថាឯកកតាដែលជាអំណាចដោយអំណាចសមាធិហ្នឹងអត់ខុសទេហ្នឹងហើយពួកយើងត្រូវការស្ងប់អញ្ចឹងយើងចម្រើននៅក្នុងសមាធិដើម្បីឲ្យចិត្តស្ងប់ហ្នឹងឯងប៉ុន្តែបើឯកកតាហ្នឹងវាទៅកើតជាមួយនឹងចិត្តណាដែលវាមិនស្ងប់កើតនៅក្នុងអកុសលចិត្តនោះកើតក្នុងលោភៈទោសៈមោហៈហ្នឹងឯងក៏មានឯកកតានៅក្នុងហ្នឹងដែរប៉ុន្តែមិនមែនដើរតួជាសមាធិដែលព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យចម្រើនសមាធិទៅអប់រំក្នុងសមាធិដែលយកឯកកតាកើតក្នុងអកុសលចិត្តទេដែលឯកកតាអង្គធម៌របស់សមាធិកើតក្នុងឯកកតានឹងយកតែឯកកតាណាដែលកើតនៅក្នុងសោតនចិត្តឯកកតាណាដែលកើតនៅក្នុងសោតនចិត្តហើយនៅក្នុងអង្គមគ្គហៅថាមគ្គគង្គៈនៅក្នុងបរិឆេទទី7ក៏លោកមានពន្យល់ដែរមានសមាធិហ្នឹងវាមាន2ហ្នឹងមានសម្មាសមាធិនិងមជ្ឈាសមាធិអញ្ចឹងសម្មាសមាធិមានឯកកតានៅក្នុងហ្នឹងតែឯកកតាប្រព្រឹត្តទៅនៅក្នុងសោបនធម៌នៅក្នុងកុសលធម៌ប្រព្រឹត្តទៅដើម្បីលះកិលេសហ្នឹងហើយហ្នឹងជាសម្មាសមាធិឬក៏ការក្នុងចិត្តរបស់ព្រះរហន្តជាមហាកិរិយាអីចឹងទៅក៏មហកតាចិត្តដែលកើតឡើងអញ្ចឹងឯកកតានៅក្នុងទីហ្នឹងគឺសំដៅយកកុសលចម្រើនឡើងតែកើតឡើងដើម្បីលះកិលេសតែបើឯកកតាដែលប្រព្រឹត្តទៅនៅក្នុងអកុសលអកុសលក៏មានឯកកតាឬក៏នៅក្នុងចិត្តរវើរវាយក៏មានឯកកតាតែការស្ងប់នោះមិនជាសមាសមាធិទេជាមជ្ឈាសមាធិណាជាមជ្ឈាសមាធិដូចទៅហៅញាតិញោមខ្លះគាត់អង្គុយអុយទៅគាត់ឃើញនេះឃើញនោះគាត់លងលោចឃើញទេវតាឃើញប្រែឃើញនរកឃើញខ្លួនឯងកំពុងហោះហើរដើរលើអាកាសកំពុងឃើញខ្លួនឯងទៅណេះទៅនោះអាហ្នឹងក៏សមាធិរបស់គាត់ដែរតែសមាធិហ្នឹងមិនមែនជាសម្មាសមាធិទេជាមជ្ឈាសមាធិហើយកំពុងតែរវើរវាយហ្នឹងក៏មានឯកកតាដែរណាឯកកតាហ្នឹងក៏កើតក្នុងឧទ្ធចៈសម្បយុត្តិចិត្តដែរតែជាមជ្ឈាសមាធិអត្រំត្រៃទេហ្នឹងហើយអញ្ចឹងវាមាននៅក្នុងហ្នឹងដែរអញ្ចឹងវាកើតគ្រប់អកុសលចិត្តទាំងអស់សំបីគណៈលោភៈដែលញោមកំពុងចង់បានអីមួយមិនដូចដល់ពេលដែលធ្វើសមាធិអីសំបីលោភៈដែលញោមកំពុងគិតថានឹងចង់បានអីចង់បានរបស់អីមួយហ្នឹងក៏មានឯកកតានៅក្នុងហ្នឹងអាត្មាឧទាហរណ៍ដូចញោមចូលទៅក្នុងហាងប្រេនអីមួយហាងពីលក់របស់ថ្លៃៗទំនើបឧទាហរណ៍ញញងស្រីទៅខាងទិញកាបូបឬក៏សម្លៀកបំពាក់ណាឃើញកាបូបស្ទីលស្អាតណាចាប់អារម្មណ៍ណាពេញចិត្តហ៎អញ្ចឹងមើលហើយមើលទៀតអត់ទំនុកទេសម្លឹងចាប់មើលពីដៃកាន់មើលពីដៃយួរមើលពីស្បែកមើលពីកណាត់ហ្នឹងវាល្អបណ្ណាណាអញ្ចឹងកំពុងយកចិត្តទុកដាក់សង្កេតពីនិតថាអញគួរតេញឬអត់ហ្នឹងហើយមើលទៅមានសមត្ថភាពតេញឬអត់អញ្ចឹងកំពុងតែផ្ចិតផ្ចង់មើលហ្នឹងដោយយកចិត្តទុកដាក់ហ្នឹងគឺឯកកតាហើយឃើញហើយ
បង្អោនចិត្តនៅក្នុងហ្នឹងជាប់នៅក្នុងអារម្មណ៍ហ្នឹងអញ្ចឹងឯកកតាហ្នឹងវាកើតជាមួយនឹងលោភៈមូលចិត្តហ្នឹងក្នុងពេលហ្នឹងចិត្តហ្នឹងចិត្តមូលនៅក្នុងអារម្មណ៍តែមួយគឺមូលនៅក្នុងកបោប្រែហ្នឹងចិត្តហ្នឹងជាប់នៅក្នុងកបោហ្នឹងអញ្ចឹងឯកកតាហ្នឹងវាកើតជាមួយលោភៈមូលចិត្តហ្នឹងប៉ុន្តែមិនមែនឈ្មោះថាកំពុងធ្វើសមាធិទេអត់ទេអញ្ចឹងគេថាឯកកតាជាតួសមាធិហ្នឹងមិនមែនស្អីក៏សមាធិដែរនោះទេសមាធិដែលព្រះអង្គសំដៅយកអង្គធម៌ហ្នឹងគឺគណៈដែលចិត្តស្ងប់នៅក្នុងអារម្មណ៍តែមួយជាសមាធិនៅក្នុងកុសលចិត្តជាដែរហ្នឹងហ្នឹងហើយក៏ទិញឬក៏មិនទិញអីអញ្ចឹងទៅចាស់ណាទៅដើរទៅមុខទៀតឃើញសម្លៀកបំពាក់ស្អាតមើលទៅសមអត់យកចិត្តទុកដាក់មើលសមរៀងសមឬសមដៃសមជើងគួរនឹងស្លៀកពាក់អត់ហ្នឹងក៏ឯកតាមានអារម្មណ៍តែមួយគឺសម្លៀកបំពាក់ហ្នឹងចឹងតែហ្នឹងហើយបើកើតនឹងតោសមូលិចិនឧទាហរណ៍ដូចអ្នកណាម្នាក់ដែលធ្វើឲ្យយើងតោះចិត្តចិត្តហ្នឹងអត់មានបែកទៅណាទេគឺថាស្ងប់ហ្មងស្ងប់ហ្នឹងគឺថាអារម្មណ៍តែមួយគិតទៅរមុខម្នាក់ហ្នឹងដែលធ្វើឲ្យយើងខឹងយើងស្អប់យើងចំណែននិន្ទាឈ្នាននេះចង់កំណុំជាមួយហ្នឹងគិតទៅរតែបុគ្គលហ្នឹងបិទភ្នែកឡើងចូលពឹបឃើញមុខម្នាក់ហ្នឹងចេញមកនៅពេលគេងហ្នឹងពេលធ្វើកិច្ចការងារហ្នឹងហើយរឹកប្តីអញ្ចឹងទៅធ្វើអីតោះចិត្តមកប្តីហ្នឹងបិទភ្នែកទៅក្តីធ្វើការងារក្តីអត់ស្ងប់តើសោះណាយើងថាអត់ស្ងប់អញ្ចឹងប៉ុន្តែពិតចិត្តហ្នឹងកំពុងណាមានអារម្មណ៍តែមួយគឺតែប្តីធ្វើអីក៏អត់ទេធ្វើអីក៏អត់ត្រូវធ្វើមហោក៏ដូចញ័រដៃញ័រជើងស្អប់ម្នាក់ហ្នឹងឬក៏ប្តីហ្នឹងធ្វើអីតោះចិត្តពេកអញ្ចឹងធ្វើអីក៏មិនត្រូវដូចថាអីដូចថាចិត្តហ្នឹងមិនអោនទៅរកម្នាក់ដែលយើងកំពុងស្អប់នឹងខ្លាំងញ័របេះដូងញ័រសាច់ក្តៅខ្លួនអីចឹងនឹងឯកកតាហ្នឹងមានអារម្មណ៍តែមួយផ្ដោតទៅលើអារម្មណ៍ហ្នឹងណាហ្នឹងគឺកើតនឹងតោសមូលចិត្តណាកំពុងតែខឹងអ្នកនោះដើម្បីមករៀនធម៌ក៏ដែរបើញោមកំពុងតោះចិត្តជាមួយអ្នកណាម្នាក់ជាងការក៏ញោមរៀនធម៌អត់ចូលដែរចិត្តហ្នឹងវល់តែគិតម្នាក់ហ្នឹងដែលអលក់ទេរៀនធម៌ចូលទេចឹងញោមក៏មានឯកកតានៅក្នុងហ្នឹងដែរអារម្មណ៍មនុស្សម្នាក់ដែលយើងកំពុងគិតនោះវាដូចគ្នាអញ្ចឹងណានៅក្នុងការចម្រើនសមាធិដូចគ្នានៅពេលដែលញោមអប់រំចិត្តល្អចម្រើនតាំងមាំទៅគ្រប់ទីកន្លែងទាំងអស់ញោមអាចកើតសមាធិបានគ្រប់ពេលជាសមាធិដូចព្រះសម្មាសម្ពុទ្ធកំពុងសំដែងធម៌មួយញាតញោមអញ្ចឹងមនុស្សច្រើនមនុស្សមកបូជាព្រះអង្គតែព្រះអង្គមានជាប់ជាមួយញាតញោមអីទាំងអស់ហ្នឹងទេសំដែងធម៌ក៏សំដែងទៅចាប់ហើយចិត្តរបស់ព្រះអង្គតាំងនៅក្នុងឯកកតាពិតទៅនៅក្នុងសមាបត្តិនៅក្នុងផលសមាបត្តិនឹងអីព្រះអង្គចូលឈានព្រះអង្គចូលសមាបត្តិអីនោះបាត់ហើយហើយពេលដែលសម្ដែងហ្នឹងក៏ចិត្តនឹងខឹងស្ងប់រម្ងាប់ចឹងតែអាហ្នឹងគឺជាឯកកតាដែលមាននៅក្នុងឈានក្នុងសមាបត្តិឬក៏ញាតិញោមក្នុងមហាកុសលក៏ដោយដែរមានការអប់រំដោយល្អហើយទោះបីជាមានរឿងអីមានអារម្មណ៍អីក៏ចិត្តញោមនៅនឹងខឹងល្អវាជាប់ជាមួយនឹងកម្មដ្ឋានវាអត់មាននឹកឃើញរឿងអីមកតក់ស្លុតដល់អត់ពោលដល់ជួបសក្តិស្លាប់មកដល់ក៏អត់មានភ័យតក់ស្លុតអារម្មណ៍តាំងមកនៅក្នុងកម្មដ្ឋានណាដូចពិខុសមួយអង្គលោកធ្វើសមាធិអញ្ចឹងសមាធិអប់រំនៅក្នុងព្រៃមួយអង្គឯងពោលដល់ពេលស្លាប់ទៅអាពេលប្រឹងប្រែងរហូតដល់ចុតិចិត្តរបស់លោកក៏ជាប់នៅក្នុងកម្មដ្ឋានពេលលោកអត់បានឈានអីទេហ្នឹងហើយ
តែខ្យល់ប៉ិតទៅបើកភ្នែកឡើងនៅសមាធិនៅតាវតិណណែបើកពឹបឃើញស្រតីស្រីអប្សរណែស្រីអប្សរក៏នឹកឃើញមករត់អស់ម្ចាស់វិមានយើងមកហើយនឹងលោកបើកភ្នែកឡើងស្រែកប៉ះអេក៏មកប៉ះអាត្មាណែអារម្មណ៍លោកនៅក្នុងកម្មដ្ឋានឡើយនៅជាប់ភ្នែននៅកម្មដ្ឋានជាវិខសੰងដែលដងឈ្មោះលោកក្នុងសាមណទេវបុត្រនឹងជាប់នៅក្នុងកម្មដ្ឋានហ្នឹងសត្វសេកមួយហ្នឹងត្រូវមកនៅជាមួយនឹងពួកវិខបង្រៀនកម្មដ្ឋានឲ្យលោកបរិកម្មអធិទៅខ្លែងយកមកឆាបយកចាប់បញ្ញាំជើងជាប់ហោះទៅហ្នឹងឯងបាទទាំងឡាយនាំគ្នាស្រែកទៅពលៈរបូតមកវិញសេកហ្នឹងអត់មានភ័យអីបន្តិចណាចាប់ទៅគឺតែអធិចឹងចិត្តហ្នឹងវានៅតែបរិកម្មអត់មានភ័យទេអញងាប់ទៅអញតិចគេចាប់ហើយតិចគេស៊ីអញឥឡូវអត់មើលឃើញតែឆ្អឹងណាវិខទាំងឡាយហ្នឹងសួរមិនហើយអ្នកឯងមានភ័យមានតក់មានស្លុតអត់ថាអត់ទេណាកាលនោះខ្ញុំកណាពិចារណានៅពេលដែលសัตว์ធំនឹងមកចាប់ខ្ញុំកណាពិចារណាថាឆ្អឹងហើយក្រងឆ្អឹងធំចាប់ក្រងឆ្អឹងតូចយកទៅឃើញត្រឹមតែក្រងឆ្អឹងទាំងអស់អភ័យតក់ slot ថាអញនឹងស្លាប់អត់មានណាដូច្នេះនេះឯងដែលជាការលើកឡើងថានៅពេលដែលយើងបានអប់រំចម្រើនហើយភាពស្ងប់នៅក្នុងសមាធិចឹងជួបអារម្មណ៍បែបណារហូតដល់សេចក្តីស្លាប់ចូលមកដល់ក៏ចិត្តរបស់យើងនឹងអត់រវើរវាយនៅតែតាំងដងអាហ្នឹងបើផ្នែកកុសលណាផ្នែកដែលវិការជាមួយកុសលដែលក្នុងការអប់រំចិត្តប៉ុន្តែបើផ្នែកខាងអកុសលវិញដូចគ្នាអញ្ចឹងដូចមកលើពីលោកៈក្តីជាប់នឹងជាប់យកតែមែនតែនរហូតដល់អ្នកខ្លះជាប់ខ្លាំងព្រមលែងនិងព្រមលះកាត់ទុកខ្លាំងរហូតដល់ស្លាប់រីងរៃស្លាប់ខ្លួនទៀតក៏មានដែរហ្នឹងហើយកតោសៈនឹងដល់ដាច់បាយដាច់ទឹកក៏មានដែរដល់ស្លាប់ខ្លួនក៏មានដែរហ្នឹងហើយអាហ្នឹងគឺផ្នែកអកុសលក៏ខ្លាំងហើយបើផ្នែកឈានចិត្តរហូតដល់លោកកតរៈចិត្តក៏ខ្លាំងដូចគ្នាគ្រប់អកុសលមិនឲ្យកើតឡើងដល់អកុសលវាខ្លាំងក៏មានកម្លាំងធ្វើឲ្យសមាធិនឹងដាច់ដូចគ្នាហ្នឹងអញ្ចឹងលើកឡើងឡើងពីអាកម្លាំងរបស់អកុសលហ្នឹងក៏វាមានកម្លាំងដែរអញ្ចឹងកន្លែងហ្នឹងញោមតាន់បានណាណានិយាយថាវាកើតគ្រប់អកុសលហ្នឹងចឹងឯងតាំងតមកទៀត